អញយ៉ាងមិនចេះរៀបការមួយឆ្នាំទៅហើយមិនព្រមឲ្យថ្លៃរូបថតមានអីជាងថតសម្រាប់ដុតរូបថតចោលតែម្ដងបរោះជាជាងថតរូបមង្គលការម្នាក់បានអះអាងថាក្រុមជាងថតរបស់ខ្លួនត្រូវបានឲ្យទៅថតរូបនិងវីដេអូក្នុងពិធីមង្គលការមួយហើយបើគិតមកដល់ពេលនេះគឺមានរយៈពេលមួយឆ្នាំទៅហើយគណៈម្ចាស់ដើមការ២អ្នកប្រិយប្រពន្ធមិនព្រមទទួលយករូបថតនិងប្រគល់លុយថ្លៃរូបថតឲ្យក្រុមជាងឡើយដោយចេះតែព្យាយាមរកលេសដោះសារម្ដងចេះម្ដងចោះម្ដងថ្ងៃនេះម្ដងថ្ងៃនោះរកការពិតមិនឃើញរហូតដល់គាត់ជាជាងថតរូបទ្រាំលែងបានសម្រាប់ចិត្តដុតរូបថតមង្គលការមួយអាល់ប៊ុមចោលតែម្ដងបរោះជាជាងថតរូបនេះឈ្មោះតាំងហេងបានបង្ហោះវីដេអូឃ្លីបដុតរូបថតមង្គលការដែលមិនព្រមឲ្យលុយថ្លៃថតរូបនោះចោលក្នុងករណីបណ្ដាញសង្គម Facebook របស់ខ្លួនបង្កការភ្ញាក់ផ្អើលដល់មហាជនចៃរំលែកប្រងព្រឹត្តកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2024ជាមួយនឹងសម្ដីថាបងប្អូនមើលទៅរូបសម្រស់ស្រស់ស្អាតល្បិចបោកដល់កំពូលគេថតចាប់គេសុំលុយកក់ថាមិនអីទេផ្ទះខ្ញុំនៅនឹងទេចាំស្អែកខ្ញុំផ្សារតាមវិញឲ្យដល់ពេលមួយឆ្នាំហើយតែទៅមិនលើកដល់ផ្ទះផើអស់មួយពូជជាមួយគ្នានេះបរិខាលើដែលជាជាងថតបានបង្ហាញរូបថតគូស្វាមីភរិយាមួយគូដែលភិក្ខីកូនកំឡោះមានឈ្មោះថាហមឺនើចំណែកភិក្ខីកូនក្រមុំមានឈ្មោះថាមើសមើរៀបមង្គលការកាលពីថ្ងៃទី23កញ្ញាឆ្នាំ2023ដោយបានរៀបរាប់ថាបងប្អូនមើលទៅនេះប្តីប្រពន្ធពីរនាក់ហៅគេថតរូបហើយគេយករូបថតទៅឲ្យថាថ្ងៃនេះថ្ងៃនោះនេះរយៈពេលមួយឆ្នាំហើយទៅជួបប្រពន្ធថាថ្ងៃនេះចាំយកមកឲ្យយកទៅថ្ងៃនេះហើយតែទៅឲ្យក្មេងលើកហើយទៅជួបម្ដាយកាន់ធွာវិញសន្យាជាមួយខ្ញុំលើកចុងក្រោយអូនថ្ងៃច័ន្ទមកយកចាំអ៊ំយកលុយទុកឲ្យថ្ងៃច័ន្ទមកយកអត់ឲ្យលុយគេឲ្យគេទុកលុយនៅផ្ទះឲ្យគេថ្ងៃច័ន្ទមកយកដល់ហើយគេយករូបថតវិញថ្ងៃច័ន្ទមកយកថ្ងៃច័ន្ទតែទៅថ្ងៃនេះថ្ងៃនោះឥឡូវកុំឲ្យខាងក្រុមការងារជាងថតហត់តែទៅនឹងខ្ជិលទៅដល់ផ្ទះ2-3ដងឥឡូវយើងបូជាទៅណោះយើងបូជាទៅយើងកាប់ចិញ្ច្រាំវាហើយដុតទៅកាប់ចិញ្ច្រាំដុតទៅជាងថតខាងលើបានបន្តថាខ្ញុំរៀបចំទុកឲ្យហើយនេះសុទ្ធតែស្រស់ស្អាតណាស់គេអ៊ូតគេកូនកំឡោះអ៊ូតថាគេធ្វើការមន្ត្រីរាជការគេមិនខ្វះលុយឲ្យទេអណិតតែភ្ញៀវគាត់ចូលរួមកម្មវិធីមង្គលការជាមួយទៀតដុតរូបគេដែលគេអត់ដឹងអីគេខំប្រឹងចូលរួមមង្គលការយើងគេឲ្យតម្លៃកិត្តិយសយើងតែឥឡូវយើងកុំទៅកាប់ចិញ្ច្រាំរូបភ្ញៀវយើងកាប់ចិញ្ច្រាំតែរូបបុគ្គលម្នាក់ភូតភរកុហកទៅណែសិតតែទៅស្បត់ស្បែវត្តវិហារស៊ូអីត្រឹមត្រូវរបស់គាត់ណាគាត់រៀបចំធ្វើត្រឹមត្រូវតែអត់ដឹងថាច្រកគាត់អញ្ចឹងសោះអាក្រក់ប្រហែលជាគាត់មានប្រវត្តិពីមុនមកអាក្រក់ដែលការគាត់នាំគ្នាទៅស្បត់ទៅស្បែឲ្យព្រះអង្គជួយស្អាតស្អាតណាស់រូបឆាតទៅគាត់ក៏មិនចូលមើលតែទៅគាត់មិនចូលស្ដាប់នឹងហើយឥឡូវខ្ញុំសូមបញ្ចប់ត្រឹមនឹងសិនខ្ញុំរៀបចំមកកាត់ភ្លើងអរគុណហើយកុំខឹងក្រុមការងារជាងថតថាចិត្តឆៅឆៅដុតរូបថតដុតអញ្ចឹងណាសម័យខ្លួនគាត់ដឹងខ្លួនឯងហើយគេតែប្រមាណដងគាត់មិនលើកទូរស័ព្ទគេឆាតទៅប្រាប់ហើយគាត់ចូលមើលហើយមិនឆ្លើយតបមិនអីទេអាណិតដែរគាត់ហៅគេមកកំដរទៀតគេអត់ដឹងអីសោះ
បន្ទាប់ពីរៀបរាប់ដូចខាងលើជាងថតដដែលបានបង្ហោះវីដេអូឃ្លីបមួយទៀតបង្ហាញពីការដុតរូបថតមង្គលការប្តីប្រពន្ធខាងលើចោលដោយយករូបថតម្ដងមួយសន្លឹកម្ដងមួយសន្លឹកមកដុតលើចង្ក្រានភ្លើងបណ្ដើរនិយាយបណ្ដើរថានេះសពសពគាត់ពីរនាក់បងប្រុសតែអត់លើកទេឆាត់ចូលមើលហើយអត់ស្ដាប់ហើយខាងស្រីទៅជួបសន្យាប៉ុន្តែសន្យាថ្ងៃនេះថ្ងៃនោះឥឡូវបូជាគាត់ទៅគាត់បានចែកឋានទៅហើយបូជាឲ្យគាត់ទៅកន្លែងភពថ្មីសូមបូជាគាត់សន្យាគាត់បោកប្រាស់គេឲ្យគេទៅរៀបចំមង្គលការឲ្យគាត់ថតដើម្បីគាត់មានមុខមានមាត់ហើយដល់ថតរួចគាត់អត់យករូបទេហើយឆាត់ទៅមិនចូលស្ដាប់ចូលស្ដាប់ហើយមិនឆ្លើយតបមិនឆ្លើយតបហើយមិនលើកទូរស័ព្ទគេតែទៅទៀតទៅជួបខាងប្រពន្ធសន្យាថ្ងៃនេះថ្ងៃនោះហើយឥឡូវទៅហើយនេះសូមបូជាសូមជូនដំណើរឲ្យបានក្តីសុខក្តីចម្រើនឲ្យអ្នកឯងទៅទៅរូបសោយញញឹមស្អាតណាស់ទៅទៅសោយញញឹមស្អាតបូជាហើយបូជាសពអ្នកភូតផលអ្នកភូតកុហកអ្នកដើរបោកប្រាស់គេរៀបចំមង្គលការឲ្យជ្រះចង្រៃរកស៊ីហែងហែងមានអង្គមានអំបិលជូនដំណើរតាមផ្លូវទើបចងដៃហើយលុយទាំងដុំទាំងដុំមិនដឹងយកលុយទៅណាអត់ឲ្យថ្លៃរូបថតគេទៅក្រុមគ្រួសារភូតផលមួយពូជ